កំណត់ឲ្យយើងត្រូវបាយជួបគ្នាថ្ងៃនេះហេតុអ្វីត្រូវបែកគ្នាស្អើយអូនមិនចង់បាយឃ្លាតឆ្ងាយពីទូបងសមរម្យរូបអូនប្រងសួនមេត្តាចិត្តបងកុំរេស្រឡាញ់គ្នាហើយបងអើយកុំផ្ដាច់ក្តីស្នេហ៍គ្មានបងមិនបានទេជីវិតច្បាំងជាគ្មានន័យស្រឡាញ់ស្រឡាញ់អូនពីមេត្តាសុំមកកំផ្ដាញ់នេះសាយព្រោះតែម្នាក់អើយក្នុងលោកបាក់មានចរណៃអូនសុំចិនខ្សៃបើរួងនៅគ្មានបងថាក្តីស្នេហ៍ដែលលាំងទុំមកជាយូរតស៊ូក៏ព្រោះចង់រួមរស់សុំមៀមេអានិនខ្ញុំថែស្នេហ៍អូនតែម្នាក់បានហើយតែម្នាក់បង